ឯឧត្តមអភិសន្តិបណ្ឌិតសសុខាចាត់ទុកប្រព័ន្ធ Cambodia E-arrival ជាសមិទ្ធផលរួមដើម្បីតេទៀងភ្ញៀវទេសចរនិងពង្រឹងសន្តិសុខក្នុងបរិបទ Digital ឯឧត្តមអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានចាត់ទុកប្រព័ន្ធអេឡិចត្រូនិកសកលកបត្តិចូលប្រទេសជាណាចក្រកម្ពុជាឬ Cambodia E-arrival ដែលរៀបចំឡើងដោយអគ្គនាយកដ្ឋានអន្តរប្រវេសន៍នៃក្រសួងមហាផ្ទៃក្រោមកិច្ចសហការជាមួយក្រសួងស្ថាប័នពាក់ព័ន្ធថាជាសមិទ្ធផលរួមមួយរបស់រដ្ឋភិបាលក្រោមការដឹកនាំប្រកបដោយភាពឆ្លៀវវៃនិងទស្សនវិស័យជឿនលឿនរបស់សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាដើម្បីរួមចំណែកតាក់ទាញភ្ញៀវទេសចរវិនិយោគិននិងពង្រឹងសន្តិសុខក្នុងបរិបទ Digital ដោយបានកំណត់ក្នុងយុទ្ធសាស្ត្របញ្ចកោណនិងស្របតាមបរិបទនៃពិភពលោកដែលកំពុងមានភាពរីកចម្រើនផ្នែកបច្ចេកវិទ្យាការថ្លែងរបស់អាយុដំអភិសន្តិបណ្ឌិតសសុខាបានធ្វើឡើងក្នុងសិក្ខាសាលាផ្សព្វផ្សាយអំពីការប្រើប្រាស់ប្រព័ន្ធអេឡិចត្រូនិកសកលកបត្តិចូលប្រទេសជាណាចក្រកម្ពុជា Cambodia E-arrival រៀបចំនៅទីស្តីការក្រសួងមហាផ្ទៃនារសៀលថ្ងៃទី9ខែសីហាឆ្នាំ2024នេះដោយមានការចូលរួមពីអាយុដំសុកសុខេនរដ្ឋមន្ត្រីក្រសួងទេសចរតំណាងក្រសួងសុខាភិបាលក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុក្រសួងស្ថាប័នពាក់ព័ន្ធរបស់រដ្ឋាភិបាលតំណាងស្ថានទូតបរទេសនានាប្រចាំនៅកម្ពុជាក្រុមហ៊ុនគ្រប់គ្រងអាកាសយានដ្ឋានបណ្ដាទីភ្នាក់ងារទេសចរព្រមទាំងថ្នាក់ដឹកនាំនិងមន្ត្រីតាមបណ្ដាច្រកទ្វារព្រំដែនគោកនិងអាកាសជាច្រើនរូបឯកឧត្តមសុកវិស្នាអគ្គនាយកនៃអគ្គនាយកដ្ឋានអន្តរប្រវេសន៍បានឲ្យដឹងថាប្រព័ន្ធ Cambodia E-arrival នឹងជួយកាត់បន្ថយពេលវេលាបំពេញបែបបទចូលចេញពីប្រទេសធានាថាអ្នកដំណើរអាចឆ្លងកាត់បានយ៉ាងឆាប់រហ័សមានភាពងាយស្រួលដោយអ្នកដំណើរចូលកម្ពុជាតាមអាកាសយានដ្ឋានអន្តរជាតិនានាគ្រាន់តែបំពេញព័ត៌មានតាមទម្រង់ដែលបានកំណត់តាមដំណរភ្ជាប់ទៅគេហទំព័រ www.arrival.gov.kh ឬកម្មវិធី Cambodia E-arrival រួមមានទម្រង់សកលកបត្តិអន្តរប្រវេសន៍រួមទាំងពាក្យស្នើសុំទៅតកាពេលមកដល់ទម្រង់លិខិតរាយការណ៍គយនិងទម្រង់លិខិតប្រកាសសុខភាពរបស់អ្នកដំណើរខណៈបណ្ដាប្រទេសជឿនលឿនកាន់តែច្រើនបាននៅកំពុងប្រើប្រាស់ប្រព័ន្ធនេះបើតាមប្រមុខក្រសួងមហាផ្ទៃកម្ពុជា Cambodia E-arrival រៀបចំដោយកូនខ្មែរក្រោមកិច្ចសហការរវាងអគ្គនាយកដ្ឋានអន្តរប្រវេសន៍ជាមួយថ្នាក់ដឹកនាំនិងមន្ត្រីជំនាញនៃអគ្គនាយកដ្ឋានគយនៃរដ្ឋកោកម្ពុជានិងអគ្គនាយកដ្ឋានបច្ចេកទេសសុខាភិបាលដោយបង្កើតបានជាប្រព័ន្ធជាតិតែមួយដែលអាចឆ្លើយតបបានទៅនឹងការវិវត្តផ្នែកបច្ចេកវិទ្យានិងវឌ្ឍនភាពជាតិជាពិសេសក្នុងដំណាក់កាលដែលរដ្ឋាភិបាលបាននឹងកំពុងផ្តោតការយកចិត្តទុកដាក់ទាក់ទាញភ្ញៀវទេសចរវិនិយោគិនក៏ដូចជាធុរជនបរទេសឲ្យចូលមកទស្សនានិងធ្វើធុរកិច្ចស្របតាមគោលនយោបាយទេសចរនិងវិនិយោគនិងក៏ផ្តល់ភាពងាយស្រួលសម្រាប់ការគ្រប់គ្រងកិច្ចការសន្តិសុខនិងការគ្រប់គ្រងទិន្នន័យជនបរទេសនៅកម្ពុជាផងដែរក្រសួងមហាផ្ទៃបានដាក់ឲ្យអនុវត្តសាឡបងនៅប្រព័ន្ធ Cambodia E-arrival ជាបណ្ដាបណ្ដានៅអាកាសយានដ្ឋានអន្តរជាតិភ្នំពេញសៀមរាបអង្គរនិងខេត្តព្រះសីហនុចាប់ពីថ្ងៃទី1ខែមករាដល់ថ្ងៃទី30ខែមិថុនាឆ្នាំ2024និងគ្រោងដាក់ឲ្យដំណើរការជាផ្លូវការនៅតាមបណ្ដាច្រកទ្វារអាកាសយានដ្ឋានទាំង3នេះនៅអំឡុងខែកញ្ញាឆ្នាំ2024មុននឹងបន្តពន្លាតទៅអនុវត្តនៅតាមបណ្ដាច្រកទ្វារព្រំដែនអន្តរជាតិនិងច្រកទ្វារទ្វេភាគីផ្សេងទៀតជាបន្តបន្ទាប់ក្នុងក្របខ័ណ្ឌក្រសួងមហាផ្ទៃការបដិបដាមនិងដឹកនាំឈានទៅសម្រេចបាននៅប្រព័ន្ធ Cambodia E-arrival នេះគឺជាការបញ្ជាក់ច្បាស់នូវលទ្ធផលជាក់ស្ដែងថ្មីមួយទៀតនៃទិសដៅការងារអាទិភាពទាំង6ដែលឯកឧត្តមអភិសន្តិបណ្ឌិតសសុខាបានប្រកាសអនុវត្តចាប់ពីដើមនីតិកាលទី7ក្រុមហ៊ុន AAP គ្រប់យើងខ្ញុំមានគុតគុំប្រព័ន្ធធានារស្តុកទំនិញឡានលើកទំនិញគំនរជួរកន្ត្រកជួររទេះអូសទំនិញធានាម៉ាតប្រទេសអូសទំនិញក្នុងម៉ាតត្រង់សំណាញ់ជញ្ជីងថ្លឹងរថយន្តជញ្ជីងឌីជីថលគ្រប់ប្រភេទរួមទាំងការធានាសេវាកម្មជួសជុលនិងថែទាំជាសកម្មគីឡូជញ្ជីងផងដែរដែលមានអាជ្ញាប័ណ្ណនិងមានការទទួលស្គាល់ពីវិជ្ជាមណ្ឌលមេត្រាសាស្ត្រជាតិទទួលរើផ្លាស់ប្ដូរទីតាំងនិងដំឡើងជញ្ជីងរថយន្តព្រមទាំងមានជំនាញរៀបចំឃ្លាំងស្តុកទំនិញឲ្យមានរបៀបរៀបរយស្អាតនិងត្រឹមត្រូវតាមស្តង់ដារ The Meet មកពិសោធន៍ជាង20ឆ្នាំបញ្ជាក់ក្រុមហ៊ុនយើងខ្ញុំមានសេវាកម្មប្រឹក្សាយោបល់និងមានបុគ្គលិកជំនាញចុះទៅវាស់វែងដល់ទីតាំងអតិថិជននិងគូប្លង់បានច្បាស់លាស់ជូនអតិថិជនដោយមិនគិតថ្លៃតាមទីផងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលមានខាងក្នុងវីដេអូសូមអរគុណ